បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទចាណេតមានវីដេអូបាទពាក់ចែកម្លែកទៀតហើយពាក់ព័ន្ធទៅនឹងកំហូចទូទឹកកកពួកអាផ្លាសេមកខាងកកមកខាងត្រជាក់ហើយចំពោះទូទឹកកកនេះដែរគឺវាធ្លាយកញ្ច្រែងក្តៅអញ្ចឹងខ្ញុំបាទធ្វើការជួសជុលវាដោយកែនៅកញ្ច្រែងក្តៅដាក់មកជំហានខាងស្ដាំនេះវិញបាទបងប្អូនអាចមើលបាននេះតាមរយៈវីដេអូនេះបាទគឺខ្ញុំនឹងរៀបរាប់លំអិតបាទតាក់ទងទៅនឹងការកែកញ្ច្រែងក្តៅមកនៅជំហានខាងស្ដាំនៃទូនេះអញ្ចឹងកញ្ច្រែងក្តៅវាគឺយើងដាក់អញ្ចឹងមកបាទកញ្ច្រែងក្តៅគឺយើងកែមកដាក់អញ្ចឹងមកបាទមើលដូចក្នុងរូបភាពហើយទូនេះវារៀងចាស់ដែរហើយបាទបើវាបានវាពុកកញ្ច្រែងក្តៅអានេះខ្ញុំទើបតែផ្សារវាបាទកាត់ច្បាប់ចេញហើយផ្សារវាប្រចិតដើម្បីកុំឲ្យវាជ្រាបតាមច្បាប់ហ្នឹងហើយទូនេះវាអែមត្រង់ថាមានកង្ហាស្អោមប្លុកទៀតបាទនេះកង្ហាស្អោមប្លុកហើយទូនេះដែរគឺវាធ្លាយកញ្ច្រែងក្តៅអញ្ចឹងកញ្ច្រែងក្តៅវាគឺវានៅក្នុងស្នោអញ្ចឹងយើងមិនអាចដូរអាកញ្ច្រែងក្តៅនេះដាក់នៅក្រោមនោះវិញបានទេយើងត្រូវកែវាមកដាក់ជំហានខាងនេះបាទចាក់ស្ដែងដូចក្នុងរូបភាពបងប្អូនមើលទៅគឺដឹងហើយហើយប្រភេទទូនេះដែរគឺវាស៊ីបាទដូចជា8អាំពែ 0.8 អាំពែបាទអញ្ចឹងខ្ញុំឆែកមើលអាំពែគឺវាដើរត្រឹមត្រូវហើយនេះបាទគឺ 0.8 អាំពែបាទគឺវាដើរអញ្ចឹងបាទគឺវាដើរនឹងអញ្ចឹងគឺវាល្អហ្គាសវាដំណើរការគឺវាស្រួលហើយវាមិនស្ទះវាមិនអីទេបងប្អូនអាចបញ្ចូលបាទអាចបញ្ចូលខ្វះតិចតួចលើសតិចតួចក៏បានដែរអត់បញ្ហាទេកុំឲ្យតែលើសច្រើនខ្វះច្រើនបាទកាលណាវាលើសហ្គាសច្រើនគឺវាបញ្ហាបាទបញ្ហាប្លុកទាំងប្លុកបាទកាលណាវាក្តៅគឺវាផ្ដាច់អាលាវាវាយផ្ដាច់ហើយវាកកកាលណាបញ្ចូលហ្គាសលើសវាអាចកកតកកនៅខាងកញ្ច្រែងត្រជាក់នេះអានេះទៅយកទៅខាងត្រជាក់ចំណែកអានេះគឺទៅយកមកខាងកញ្ច្រែងក្តៅដែលយើងកែដាក់ជំហាននេះហើយទូតកកនេះដែរគឺដំណើរការស្រួលហើយបាទខាងក្នុងរៀងកក្រិចហើយវាមិនទាន់បានលាងយកមកគឺធ្វើសិនបាទធ្វើហើយបានលាងតាមក្រោយបាទឃើញថាវាឡើងនេះវាឡើងផ្កាអំបិលវាឡើងផ្កាអំបិលជាប់ជាងហើយផ្លេកហ្នឹងអញ្ចឹងគឺតូនេះបើសិនជាយើងទុកចោលតែមួយថ្ងៃទៅបាទមួយយប់ទៅគឺវាទឹកយើងដាក់ប្រមាណក្នុងហ្នឹងគឺកកទាំងអស់បាទដូចអានេះចាក់ស្ដែងអីបាទគឺខ្ញុំសុំដោតដែរទេដោតប្រហែលជា 3-4 ម៉ោងហ្នឹងគឺវាកកខ្លះហើយបាទគឺវាកកខ្លះហើយបាទនេះបាទរឹងកញ្ជ្រឹះហើយនេះគឺប្រភេទម៉ាកវាបាទម៉ាកវាហើយប្រភេទ gear វាដែរគឺគេប្រើ Air 600គឺខ្ញុំបញ្ចូលកំប៉ុងអានេះបាទយើងបញ្ចូលហើយបើបងប្អូនមើលតាមចំនួនក្រាមវាក៏បានដែរតែបើខ្ញុំភាគច្រើនគឺខ្ញុំបញ្ចូលមើលតាមអាំពែបាទមើលតាមអាំពែនិងតនិចលីលកានេះបាទគឺតនិចលីលកានេះអញ្ចឹងបងប្អូនបញ្ចូលធ្វើម៉េចបាទយើងកុំបញ្ចូលវាលើសខ្លាំងពេកឬមួយក៏ខ្វះខ្លាំងពេកគឺយើងបញ្ចូលមកល្មមបាទបានន័យថាលំអៀងតិចបន្តួចអីក៏អត់ជាបញ្ហាដែរ
ចំពោះ Air 600នេះបើតាមបទពិសោធន៍របស់ខ្ញុំបងប្អូនបញ្ចូលកុំឲ្យលើសបាទកុំឲ្យលើសពី0ណានេះវាមានលេខ0នេះវាមានលេខ0នេះកាលណាយើងបញ្ចូលលើសពី0ហ្នឹងបានន័យថាវាលើសហ្គាសហើយអញ្ចឹងយើងបញ្ចូលយ៉ាងម៉េចកុំឲ្យលើសពីលេខ0ហ្នឹងឥឡូវនេះគឺវាដំណើរការធម្មតាបាទហើយមួយទៀតសំខាន់ជាងបំផុតនោះគឺ fill បាទ fill បងប្អូននៅពេលដែលយើងផ្សារដូរកញ្ឆេងដូរអីយ៉ាងហ្នឹងយើងដាច់ខាតត្រូវតែដូរថ្មីបាទបងប្អូនកុំស្ដាយទេបាទកុំស្ដាយអីបាទ fill ហ្នឹងគឺត្រូវតែដូរចោលទៅបាទជៀសវាងការស្ទះហើយ fill នេះគឺយើងអាចជួសជុលបានដែរបាទគឺអត់ប្រវាក់ទេបើសិនជាវាស្ទះ fill ឬមួយក៏វាបញ្ហាបាទវាសើមវាអីអាហ្នឹងបានន័យថាវាផ្ទះ fill ហើយអញ្ចឹងយើងអាចជួសជុលវាបានយើងអានេះខ្ញុំចាំមានពេលឬមួយក៏វាជួបទូតកោដែលវាផ្ទះ fill ចាំមើលខ្ញុំធ្វើវីដេអូបរៀនពីរបៀបជួសជុលអា fill ហ្នឹងបាទតែឥឡូវនេះគឺទូមួយប្រភេទនេះគឺវាគ្រាន់តែវាធ្លាយកញ្ឆេងក្តៅអានេះគឺជាតយោកញ្ឆេងក្តៅបាទតយោកញ្ឆេងក្តៅគឺយើងកាត់វាចោលអញ្ចឹងមកវាពុកអស់ហើយអាកញ្ឆេងក្តៅនេះពុកអស់ហើយនេះប្រភេទប្រើហ្គាស600បាទគឺយើងកែអញ្ចឹងមកបងប្អូនអរគ្នាបាទនេះយើងចាប់វាបើយើងចាប់វាស្អាតអញ្ចឹងមកយើងធ្វើម៉េចឲ្យវាស្មើបើកុំឲ្យវាលៀនអានេះកុំឲ្យវាលៀនចេញក្រៅទូគឺយើងដាក់ប៉ុណ្្នឹងមកវាបើនិយាយទៅវាស្អាតនេះយើងផ្សារអញ្ចឹងមកផ្សារដូចខ្ញុំប្រាប់ក្នុងវីដេអូហ្នឹងមកប៉ុណ្ណេះទៅគឺអែមអត់ហើយនេះគឺកាត់ប្លុករបស់វាបាទវាស៊ីភ្លើង220ទៅ240ហើយកម្លាំងដែលប្លុកដើរនោះគឺ0.72 អាំពែបាទន័យថា 0.7 អាំពែបាទអញ្ចឹងខ្ញុំបញ្ចូលមិញវារៀងលើសបន្តិចហើយតែអត់បញ្ហាទេដោយសារតែកញ្ឆេងនេះគឺខ្ញុំដាក់វាធំជាងអាកញ្ឆេងស៊ីនវាអញ្ចឹងខ្ញុំត្រូវបឡើងអាំពែបន្តិចបាទខ្ញុំត្រូវតឡើងអាំពែបន្តិចបើនិយាយទៅខុសត្រូវគ្នាបន្តិចតួចវាមិនអីទេដូចខ្ញុំនិយាយម្ដងហើយម្ដងទៀតតែកុំឲ្យលើសខ្លាំងបាទកុំឲ្យលើសហ្គាសខ្លាំងពេកគឺអត់កើតទេបាទវាអាចក្តៅប្លុកវាអាចអាឡែវាយផ្ដាច់ប្លុកកាលណាក្តៅលើសកំណត់ណាប្រភេទទូនេះដែរវាស៊ីចំនួនហ្គាសបើសិនជាយើងមានជីងថ្លឹងយើងដាក់តែ46 ក្រាមទៅគឺបានហើយឬមួយក៏យើងដាក់50 ក្រាមអីចឹងទៅព្រោះកញ្ឆេងយើងកែនេះគឺវាធំជាងកញ្ឆេងស៊ីនវាអញ្ចឹងកញ្ឆេងស៊ីនវាគឺស្មើនឹង2បតតែប៉ុណ្ណោះអានេះយើងចូល1ម៉ែត្រជាងហ្នឹងបាទកញ្ឆេងនេះគឺយើងដាក់1ម៉ែត្រជាងទៅហើយបាទនៅវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបាទបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមានបញ្ហាតាក់ទងទៅនឹងម៉ូទ័រកែទឹកវិលពាក់ព័ន្ធទៅនឹងម៉ាស៊ីនត្រជាក់ទូទឹកកកទូបោកក្អៅអាចធ្វើការតំណែងឆាតសួរព័ត៌មានអីផ្សេងបានឬមួយក៏ខមមិនក្រោមវីដេអូនេះក៏បានដែរបាទសូមអរគុណច្រើនសូមជម្រាបលាឬមួយក៏តាក់ទងតាម Telegram ខ្ញុំក៏បានដែរ Telegram ខ្ញុំដាក់ជាលេខទូរស័ព្ទបាទទាំងពីរប្រព័ន្ធហ្នឹងបាទមួយណាក៏បានដែរបាទអរគុណច្រើនសូមជម្រាបលា